បុរតថាអមទុបនៅក្រុងតាក្មៅឆ្នាំនេះធំជាងឆ្នាំមុនមុនក៏ព្រោះតែប្រមុខដឹកនាំប្រទេសអញ្ជើញជាគណៈអធិបតី ព្រឹត្តិការណ៍បនអុំទូកអអំបុកសម្ពាសប្រខែនឹងបណ្ដៃប្រទីបរបស់រដ្ឋបាលក្រុងតាខ្មៅខេត្តកណ្ដាលឆ្នាំនេះបានប្ររពំធំជាងបណ្ដាឆ្នាំមុនៗដោយនៅពេលឫត្រីក៏មានការអុយកម្មជ្រួចរອບសបដើមធ្វើឲ្យបរិយាកាសនៃពិធីប្រណាំងទូកនៅក្រុងតាខ្មៅកាន់តែអល់ឡារើគណៈពលរដ្ឋថាបនអុំទូកក្រុងតាខ្មៅឆ្នាំនេះធំក៏ព្រោះតែមានប្រមុខថ្នាក់ដឹកនាំអញ្ជើញចូលរួមជាគណៈអធិបតី នៅយុបថ្ងៃបដិព្រាត់នៃកម្មវិធីប្រណាំងទូកនៅក្រុងតាខ្មៅនោះដែរគេสังកេតឃើញមានប្រជាពលរដ្ឋទាំងក្មេងចាស់ប្រុសស្រីភ្ញៀវទេសចរជាតិនិងអន្តរជាតិបានចូលរួមអបអរពិធីនិងដើលលេងកម្សាន្តយ៉ាងសប្បាយកុះកុះលើពីការរំពឹងទុករបស់អាជ្ញាធររដ្ឋបាលខេត្តកណ្ដាលដែលបានរៀបចំ សកម្មភាពរបស់ប្រជាពលរដ្ឋដែលបានមកពីគ្រប់ទិសទីដើម្បីចូលរួមអបអរសាទរនៅក្នុងពិធីបុណ្យអុំទូកនេះគេสังเกตឃើញថាមានចំណុចពិសេសចំនួន2ទី1គឺដោយសារប្រទេសជាតិមានសុកសន្តិភាពនិងមានការរីកចម្រើនលើគ្រប់វិស័យទី2ជាកម្មវិធីថ្នាក់ខេត្តប៉ុន្តែទទួលបានការចូលរួមច្រើនក៏ព្រោះតែមានការអញ្ជើញចូលរួមផ្តល់កិត្តិយសដល់កំពុងខ្ពស់ពីសំណាក់សម្ដេចនាយោត្តមរដ្ឋមន្ត្រីនៃកម្ពុជា លទ្ធផលសម្រាប់ឆ្នាំនេះបតាមការគ្រោងទុករបស់រដ្ឋបាលខេត្តកណ្ដាលគឺបានជឿរើនៅទូកសរុបចំនួន92ទូកដោយធ្វើការចូលរួមប្រណាំងប្រកួតប្រជែងគ្នារយៈពេល2ថ្ងៃពលគឺចាប់ពីថ្ងៃទី29និង30ខែតុលា នៅមុខសួនច្បារមតលីបសាក្រុងទឹកខ្មៅដើម្បីអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសម្ពាព្រះខែនិងអបអរបុកដែលថ្នាក់ជាតិបានប្រារព្ធព្រោះតែរាជរដ្ឋាភិបាលកម្ពុជាជួបរវិលការរៀបចំកិច្ចកំពូលអាស៊ានក្នុងនាមជាប្រធានអាស៊ាន ព្រឹត្តិការណ៍ដ៏អស្ចារ្យនេះផងដែររដ្ឋបាលខេត្តបានរៀបចំឲ្យមាននៅស្តង់ពិព័រណ៍លក់ផលិតផលនៅក្នុងស្រុកគ្រប់ប្រភេទការបានកម្មជ្រួញឲ្យប្រជាពលរដ្ឋភ្ញៀវជាតិអន្តរជាតិទស្សនាពីឫទ្ធីនិងមានការទស្សនាការប្រគំดนตรีសម័យដ៏ធំផងដែរ